ខ្ញុំបាទផិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី22ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះបន្តិច 0.14 ពិន្ទុឬ 0.03% មកនៅ 415.70 ទំហំជួញដូរសរុបបានធ្លាក់ចុះមក 7838 ភាគហ៊ុនបានផ្លាស់ដូរដៃក្នុងតម្លៃសរុបប្រហែល 395.6 លានរៀលឬប្រហែល 96,400 ដុល្លារអាមេរិកភាគហ៊ុនតែមួយប៉ុណ្ណោះបានកើនឡើងនៅលើផ្សារគោនៅថ្ងៃនេះដែលនៅសេសសល់បានថ្លាក់ចុះឬនៅទេក្រុមហ៊ុន Pacific Cambodia PLC បានកើនឡើង 0.41% ឬ10រៀលដល់ 2,430 រៀលក្នុងភាគហ៊ុនក្រុមហ៊ុនផ្សេងទៀតដែលឃើញមានភាគហ៊ុននៅដដែលរួមមាន Grand Twin International តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញកំពង់ផែស្វយ័តក្រុងព្រះសីហនុធនាគារ Acelida Mainly Jekyll Education និងក្រុមហ៊ុន Camp GSM ក្រុមហ៊ុនចំនួន2បានឃើញថាភាគហ៊ុនរបស់ខ្លួនបានធ្លាក់ចុះគឺកំពង់ផែស្វយ័តក្រុងភ្នំពេញធ្លាក់ចុះ 0.89% ឬ140រៀលមក 15,600 រៀលក្នុងភាគហ៊ុននិងរតកតឹកស្វយ័តក្រុងភ្នំពេញធ្លាក់ចុះ 0.28% ឬ20រៀលមក 7,020 រៀលក្នុងភាគហ៊ុននៅលើផ្សារកំណានក្រុមហ៊ុនទាំងពីរនៅថេដដាគឺក្រុមហ៊ុន Chesland នៅថេគឺតម្លៃ3,500 រៀលក្នុងមីហ៊ុននិង DBD Engineering រក្សានៅតម្លៃ2,100រៀលក្នុងមីហ៊ុនធនាគារ Acelida ជាថ្មីម្ដងទៀតបានកត់ត្រានៅទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយនឹងភាគហ៊ុនផ្លាស់ដូរដៃចំនួន 36,852 ដែលមានតម្លៃសរុបប្រហែល 276.5 លានរៀលឬ 67,300 ដុល្លារអាមេរិកដែលនេះគឺស្មើទៅនឹង 51% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី22ខែកក្កដាក្រុមហ៊ុន Camp GSM បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតទី2ជាមួយនឹងភាគហ៊ុនផ្លាស់ដូរដៃចំនួន 21,697 ដែលស្មើនឹង 30% នៃទំហំជួញដូរសម្រាប់ថ្ងៃច័ន្ទប្រាក់រៀលបានថ្លៃចុះបន្តិចមក 4,109 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកថ្លៃចុះមកនៅត្រឹម 104.19 តម្លៃប្រេងបានកើនឡើងនៅក្នុងតំបន់អាស៊ីកាលពីថ្ងៃច័ន្ទខណៈដែលអ្នកវិនិយោគបានខ្លំមើលពីសញ្ញាបន្ថែមទៀតដែលថាសហរដ្ឋអាមេរិកអាចនឹងចាប់ផ្ដើមកាត់បន្ថយអត្រាការប្រាក់ភ្លាមៗនៅខែកញ្ញាអនាគតប្រេងឆៅប្រិនបានកើនឡើង32សេនឬ 0.39% ដល់ 82.95 ដុល្លារអាមេរិកក្នុងមួយបារ៉ែលហើយអនាគតប្រេងឆៅរបស់អាមេរិក West Texas Intermediate បានកើនឡើង34សេនឬ 0.42% ដល់ 80.47 ដុល្លារព័ត៌មានដែលប្រធានាធិបតី Joe Biden សម្រាប់ចិត្តការពិធីអាទិត្យដើម្បីបោះបង់ចោលនៃការប្រគួតប្រជែងការបោះឆ្នោតឡើងវិញរបស់លោកមិនមែនជាកត្តាសំខាន់ដែលនាំឲ្យប្រែប្រួលនៅតម្លៃទីផ្សារប្រេងនោះទេតម្លៃមីបានកើនឡើងខ្ពស់នៅថ្ងៃច័ន្ទខណៈប្រាក់ដុល្លារបានថ្លៃចុះបន្តិចនេះគឺបន្ទាប់ពីការសម្រេចចិត្តរបស់ប្រធានាធិបតីអាមេរិក Joe Biden ក្នុងការដកខ្លួនចេញពីបេក្ខជនប្រធានាធិបតីសម្រាប់ឆ្នាំ2024ដោយអ្នកវិនិយោគបានងាកទៅរកមាសប៊ូលៀនជាការការពារទល់នឹងភាពមិនច្បាស់លាស់នៃនយោបាយនិងទីផ្សារមាស Spot Gold បានកើនឡើង 0.1% ដល់ 2,402.61 ដុល្លារក្នុងមួយអោនខណៈដែលមាសនាពេលអនាគតរបស់អាមេរិកបានកើនឡើង 0.2% ដល់ 2,403.30 នេះវិភាគហិរញ្ញវត្ថុបាននិយាយថាការរំពឹងទុកនៃការកាត់បន្ថយអត្រាការប្រាក់និងភាពមិនប្រកបប្រជាផ្នែកនយោបាយនៅក្នុងសហរដ្ឋអាមេរិកកំពុងជួយដល់តម្លៃមាសហើយលក្ខខណ្ឌនេះនឹងធ្វើឲ្យតម្លៃនឹងហក់ឡើងខ្ពស់ម្ដងទៀតនៅមុនដំណាក់ឆ្នាំ2024ទៅពេលបិទផ្សារនៅកម្ពុជានៅថ្ងៃច័ន្ទអនាគត S&P 500បានកើនឡើងបន្ទាប់ពីសន្ទុះទីផ្សារទាំងមូលបានទទួលរងការខាតបង់ប្រចាំសប្តាហ៍ដ៏អាក្រក់បំផុតចាប់តាំងពីខែមេសាកាលពីសប្តាហ៍មុន
ខណៈដែលអ្នកវិនិយោគបានបង្វិលចេញពីភាគហ៊ុនរបស់ក្រុមហ៊ុនបច្ចេកវិទ្យាធំៗទៅក្រុមហ៊ុនតូចៗកិច្ចសន្យាអនាគតដែលភ្ជាប់ទៅនឹងសន្ទុះទីផ្សារទាំងមូលបានកើនឡើង 0.5% ដូចជា Industrial Average និង Nasdaq 100បានបន្ថែម 0.2% និង 0.7% រៀងគ្នាអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia